បងប្អូនប្រជាពលរដ្ឋរួមទាំងអ្នកវិភាគផងក៏សម្ដែងនៅការបាត់ខែបទាំង4បាត់ខែបទាំង4បាទបាត់ខែបទាំង4ខ្ញុំរកវិធីបាត់បាត់ឃើញមិននឹងបាត់តាមណាប៉ុន្តែមិនអីទេនៅតែយើងបង្ហាញនៅតេឡៃកឆ្លើយទី1យើងចង់បញ្ជាក់ថាការអភិវឌ្ឍតំបន់ត្រីកោនវៀតណាមកម្ពុជាឡាវនិងវៀតណាម CLV DTA អសកាត់អញ្ចឹងជាកិច្ចសហប័តកាត់សំទុះកិច្ចសហប្រតិបត្តិការអភិវឌ្ឍរវាងរដ្ឋភាគីបាទមិនមែនដាក់ទុនរួមគ្នាទេអភិវឌ្ឍក្នុងគោលដៅតំបន់នោះមិនមែនដាក់ទុនរួមគ្នាដោយតែគេបំផុសអញ្ចឹងទេតើដាក់ទុនរួមគ្នាហ្មងអញ្ចឹងខ្លួនឯងកម្ពុជាអភិវឌ្ឍទៅឥឡូវវៀតណាមគេមានធនធានជាងគេអភិវឌ្ឍលឿនជាងហើយបើរួមគ្នាគេអភិវឌ្ឍស្មើស្មើគ្នាឲ្យទាំងអស់គ្នាហើយទៅព្រួយបារម្ភថាទេវៀតណាមប្រជាជនច្រើនជាងប្រជាជនតិចមិនទៅអភិវឌ្ឍច្រើនហើយតិចទៅមើលសង្ហបរិយមើលប្រជាជនគេប្រមាណហើយខ្លួនឯងប្រឹងតែពីជាក់ជាក់ដាក់ជាក់ជាក់ហូតអញ្ចឹងអានឹងច្រើនមិនគេណាចាញ់គេដែរតិចឬច្រើនសមត្ថភាពនេះគូក្បាលនេះប្រឹងវិនិយោគគូក្បាលផងលោកម្ចាស់កុំប្រឹងវិនិយោគក្បាលពោះទុកឲ្យនារីរីទៅក្បាលពោះនោះខ្លួនឯងផងហ្នឹងវិនិយោគគូក្បាលខ្លាំងមកបាទវាអត់បាត់ទៅណាទេព្រំដែនបោះរួចហើយនៅចំណុចមិនទាន់បោះដោយឯកឧត្តមរដ្ឋវិជាបានលើកហើយក្នុងខ្ញុំអត់បើកកុំព្យូទ័រឡើងវិញនៅដាក់ដាំប្រែកដាក់ដាំដែលអ្នកស្រុកហៅថាអូតាំបាទមានទាំងភាសាអ្នកស្រុកមានទាំងភាសាបារាំងផែនទីដែលធ្វើថ្មីហ្នឹងក៏ផ្អែកលើផែនទីបារាំងម្ល៉េះហើយគាត់ប្រើពាក្យបារាំងហ្នឹងឡើងវិញប្រែកដាក់ដាំតែដាក់ដាំហ្នឹងហៅតាមវៀតណាមប៉ុន្តែបារាំងកាលហ្នឹងគាត់បោះពុំនៅនេះហ្នឹងនៅដាឡាត់ហ្នឹងវិទ្យាស្ថានឌូចិននៅហ្នឹងតាមែននៅកម្ពុជាឯណាហើយអ្នកបម្រើការសិទ្ធិវៀតណាមចឹងក៏ប្រើភាសាវៀតណាមទៅមិនមែនអាហ្នឹងឆ្នាំ50អីនោះអញ្ចឹងបកគោលព្រំដែនបោះរួចហើយខ្សែមិនទាត់ព្រំដែនក៏បានគូសវាសរួចហើយដែរព្រមព្រៀងគ្នា 86% ជាព្រំដែនអន្តរជាតិអន្តរជាតិទទួលស្គាល់រួចហើយសភាទទួលស្គាល់រួចហើយ ratify រួចហើយបាត់ទៅណាឬក៏យើងចោមសៀតចង់ឲ្យគេខ្លួនឯងនោះខ្លួនឯងអ្នកថានោះរដ្ឋាភិបាលណាទៅធ្វើអញ្ចឹងបើសភា ratify ហើយតែកិច្ចការហ្នឹងមិនមែនទៅធ្វើឥឡូវណាកិច្ចការចរចារឿងព្រំដែនហ្នឹងតាំងពីគណៈបកចម្រោះនៅក្នុងសភាហូហែតគ្នាមកហូហែមកឲ្យបើមិនឲ្យធ្វើព្រំដែនទេណាអាហ្នឹងបានវាខាតស្មើបានមានព្រំដែនច្បាស់លាស់ដើម្បីអភិវឌ្ឍព្រំដែនកាលណាអត់មានព្រំដែនច្បាស់លាស់ខ្ញុំរំលឹកត្រូវទិស្ដីភូមិសាស្ត្រនយោបាយវិញផារីរ៉ាសែលអ្នករៀនដឹងហើយរដ្ឋគឺជាសរីរាង្គរស់គេពង្រីករហូតដូចឯកឧត្តមរដ្ឋាភិបាលថាតែអារឿងកាប់ដីភ្លឺស្រែអត់ជួលស្រែនឹងខ្លះអញ្ចឹងគាត់កាប់ជួលទៅស្រែគាត់ខាងណេះស្រែយើងខាងណេះគាត់កាប់មកអញ្ចឹងចេះហូនហើយបើយើងធ្វើទៅកំណត់កូអនេភូមិសាស្ត្រនិយាយអំការចាក់តរងនឹងឲ្យហើយទៅ
ាំងទន្លេទាំងភ្នំទាំងស្រែវាអត់ទៅណាទៀតទេបាទចងនៅក្នុងយាមការនឹងហើយចងជា digital worldwide ទៅប្រឡំមិនទៅប្រឡំបានទេបាទទី1តលហើយក៏គឺយើងមានផែនទីដែលរដ្ឋាភិបាលរដ្ឋភិគីទាំង3បានទទួលយកមកប្រើប្រាស់ហើយខ្ញុំបញ្ជាក់ឡើងវិញបើរដ្ឋភិគីណាមួយប្រើម្នាក់ឯងអានឹងបានវាខុសគ្មានអាចធ្វើអញ្ចឹងបានទេប្រទេសណាដូចប្រទេសណាដែរវាតល់តែរដ្ឋភិគីព្រមព្រៀងគ្នាថាប្រើអានឹងយកអានឹងបាទហើយបើយកតែម្នាក់ឯងទៅធ្វើមិនតាមគេព្រមវៀតណាមក៏មិនព្រមឡាវក៏មិនព្រមកម្មក៏ជាក៏អត់ព្រមអញ្ចឹងយើងមានផែនទី4ដែលមរតកពីអាណានិគមហ្នឹងប្រើទាំងជាមួយឡាវប្រើទាំងជាមួយវៀតណាមហើយបានយកមកធ្វើនៅក្នុងការងារចរចាជាក់ស្ដែងទៅលើព្រំដែនជាក់ស្ដែងផែនដីផែនរវាងផែនដីផែនទីហ្នឹង